ចិត្តបុណ្យពិតប្រាកដនៅពេលដែលយើងពោលពាក្យថាការធ្វើបុណ្យមនុស្សយើងភាគច្រើនតែងតែនឹកឃើញដល់ការយកបច្ច័យឬទានវត្ថុទៅប្រគេនព្រះសង្ឃឬក៏ជាការចែកជំនួយទៅដល់អ្នកដទៃជាដើមប៉ុន្តែថ្ងៃនេះខ្ញុំចង់លើកយកតទៅទៅនឹងចិត្តបុណ្យពិតប្រាកដតើចិត្តបុណ្យពិតប្រាកដហ្នឹងគឺវាអាចវាស់វែងតាមទំហំទឹកប្រាក់ឬក៏សម្ភារៈដែលយើងបរិច្ចាគដែរឬទេដូច្នេះថ្ងៃនេះយើងនឹងមកសិក្សាស្វែងយល់តទៅទៅនឹងអត្ថន័យចិត្តបុណ្យពិតប្រាកដតាមបែបព្រះពុទ្ធសាសនាពាក្យថាបុណ្យហៅថាបញ្ញៈហ្នឹងគឺប្រែថាអំពើឬចិត្តដែលលាងជម្រះឲ្យស្អាតបរិសុទ្ធដូច្នេះចិត្តដែលចិត្តជាបុណ្យពិតប្រាកដមិនមែនជាចិត្តមួយដែលធ្វើបុណ្យដើម្បីចង់បានគេឈ្មោះឬក៏ជាការសរសើរឬក៏ជាការធ្វើទាំងបង្ខំចិត្តនោះឡើយដូច្នេះចិត្តដែលជាបុណ្យពិតប្រាកដហ្នឹងគឺជាចិត្តដែលស្អាតណាស្អាតដោយការលះបង់ភាពកំណាញ់បានដល់អលោភៈស្អាតដោយការគ្មានចិត្តចងគំនុំព្យាបាទខឹងស្អប់ទៅកាន់អ្នកដទៃគឺបានដល់អទោសៈហើយចិត្តដែលស្អាតគឺជាចិត្តដែលមានការយល់ដឹងត្រូវបានដល់អមោហៈជាដើមហ្នឹងទៅដូច្នេះកាលណាបើយើងគ្មានប្រាក់សំបីតែមួយរៀលក៏វាអាចកើតបានបុណ្យដែរកាលណាបើយើងរៀនចេះត្រេកអរទៅនឹងសេចក្តីល្អរបស់អ្នកដទៃកាលណាបើយើងមានចិត្តរំភើបចង់ធ្វើដែរប៉ុន្តែយើងអត់មានថវិកាអត់មានប្រាក់ការធ្វើទានដូចគេក៏ចិត្តបុណ្យរបស់យើងនឹងក៏កើតឡើងទៅតាមនឹងដែរដូច្នេះបុណ្យនេះគឺកើតឡើងដោយមិនអាចចំណាយឬក៏មិនអស់លុយសំបីតែមួយរៀលឡើយនៅក្នុងសម័យពុទ្ធកាលព្រះអង្គសម្ដែងតទៅនឹងទានរបស់ស្ត្រីក្រីក្រម្នាក់ហ្នឹងដែលគាត់មានត្រឹមតែសម្ពុតចាស់មួយផ្ទាំងតែប៉ុណ្ណោះដែលនៅជាប់ខ្លួនគាត់ពេលនោះឯងគាត់បានសម្រេចចិត្តបូជាសម្ពុតទាំងអស់របស់គាត់នោះគឺទៅដល់ព្រះសង្ឃប្រគេនសម្ពុតនោះទៅកាន់ព្រះសង្ឃដោយសុខចិត្តឲ្យរាងកាយរបស់ខ្លួនហ្នឹងគឺគ្មានអ្វីបិទបាំងដែលគាត់ស្ថិតនៅក្នុងផ្ទះដោយមិនមានអ្វីដែលមកអាចបិទបាំងខ្លួនគាត់បានឡើយព្រះអង្គទ្រង់ត្រាស់សរសើរថាទានរបស់ស្ត្រីរូបនោះមានផល្លាអានិសង្សដ៏ធំធេងជាងទានរបស់ស្ដេចឬក៏សេដ្ឋីមួយចំនួនទៅទៀតដែលគាត់ធ្វើបុណ្យរាប់ម៉ឺនរាប់សែនក៏ប៉ុន្តែមិនស្មើនឹងការលះបង់របស់ស្ត្រីម្នាក់នោះឡើយព្រះអង្គសម្ដែងតទៅទៅនឹងកម្លាំងនៃបុណ្យអាស្រ័យទៅលើចេតនាទាំង3ទី1គឺតទៅនឹងចេតនាចិត្តដែលជ្រះថ្លាមុនពេលធ្វើទី2មញ្ញចេតនាចិត្តដែលជ្រះថ្លាមុនកំឡុងពេលដែលយើងកំពុងតែធ្វើហើយទី3ហ្នឹងគឺអបរាបរៈចេតនាចិត្តសប្បាយរីករាយនិងមិនសោកស្ដាយក្រោយពេលដែលយើងបានធ្វើរួចមិនមានអារម្មណ៍ថាសោកស្ដាយឡើយទោះបីជាទាននោះដែលយើងបានលះបង់បុគ្គលនោះយកទៅធ្វើអ្វីក៏យើងមានអារម្មណ៍ថាយើងបានលះបង់ហើយដូច្នេះយើងអត់មានអីត្រូវជំពាក់ចំប៉ិនជាមួយនឹងទានដែលយើងបានលះបង់នោះឡើយដូច្នេះសូមយើងទាំងអស់គ្នាត្រូវគិតថាចិត្តបុណ្យពិតប្រាកដគឺមិនចាំបាច់តតែយើងមានទ្រព្យសម្បត្តិស្តុកស្តម្ភនោះទេការមមាញឹកនឹងការស្វាគមន៍ការនិយាយពាក្យផ្អែមល្ហែមការនិយាយពាក្យអភ័យទោសឲ្យគ្នាទៅវិញទៅមកឬក៏ជាការត្រេកអរទៅនឹងសេចក្តីសុខរបស់គេគេហៅថាមុទិតាសឹងតែជាការកសាងនៅបុណ្យចិត្តរបស់យើងជារៀងរាល់ថ្ងៃដោយមិនចាំបាច់ទៅវត្តក៏យើងអាចកសាងសេចក្តីល្អចិត្តល្អចិត្តបុណ្យគ្រប់ពេលវេលាគ្រប់ទីកន្លែងបានដែរដូច្នេះហើយសូមយើងទាំងអស់គ្នារៀនរក្សាចិត្តបុណ្យដោយចិត្តបុណ្យនោះគឺផ្ដើមចេញអំពីជំរឿនៃបេះដូងរបស់យើងផ្ទាល់ដើម្បីឲ្យជីវិតរបស់យើងដើម្បីឲ្យសង្គមរបស់យើងជួបប្រទះតែនឹងសេចក្តីសុខសុភមង្គលនិងភាពត្រជាក់ត្រជុំសុខក្សេមក្សាន្តទាំងអស់គ្នាផងដែរសូមគោរពលា។